គាត់អាវ៉ាមួយគ្នាចាញ់ថាពីរងាប់ដោយការបញ្ចងពីចូលបញ្ចោដោយការរកពទាហោក្នុងរឿងអសសមកបញ្ជាក់សារៈថាទីបាយក៏សម្រាប់ប្រើលំនាំបញ្ហានៅក្នុងប្រទេសនេះមួយនេះមួយតែតែការយកនៅសាសនាផ្សេងផ្សេងគ្នាដូចជាប្រទេសកម្ពុជាយើងការយកនៅពុទ្ធសាសនាចំណងនៅបាបរបស់សម្ដេចឡនៅអាក្រក់ចំណងបញ្ហាហើយប្រទេសនេះទៅមានពុទ្ធអាវាតមួយគ្នាចែកថាវារងាប់ដោយការចងពីចំណងបញ្ហាតើពុទ្ធអាវាតឆ្នាំនេះមានន័យដូចម្ដេចខតួសម្ដីព្រះចុះសម្ដីមិនជាការបោះស្រាយពីការលើនេះយើងក៏បីយកនៅណៃដែលជាកន្លែងជាមុនតាំងបញ្ចូលពីកន្លែងវារងាប់មានន័យថាការមិនជ្រោះប្រកែកប្រមាថគ្នាទៅវិញទៅមកមិនចងពីមានន័យថាមិនដាក់បណ្ដាសាគ្នាចេះអធិស្ឋានគ្នាទៅវិញទៅមកបញ្ចូលនៃប្រធានដូច្នេះប្រធានមានន័យថាការស្រស់ស្រួលគ្នាអត់អស់ឲ្យគ្នារំលែងបាននៅសេចក្ដីសុខបោះស្រាយប្រធានជាការប៉ុណ្ណាការមានសេចក្តីសន្តោសនឹងមិនតបតនៅពេលដែលគេមកបំពេញលើយ៉ារមែងនៅគេនៅពេលដែលគេមកបំពេញមកលើយ៉ារមែងមិនមានសេចក្តីអន្តរាយដល់ខ្លួននឹងមានសេចក្តីសុខផងនឹងបានជាផលពីការចងពៀទាំងឡាយផងតែច្បាប់កម្មផលប្រសិនបើយើងសាប្រុសដោយអំពើល្អណាមួយនៅពេលដែលគេមកឈ្លោះតតែជាមួយយើងយើងមិនចាំបាច់តបតឬស្ដាប់គេឃើញទេទស្សនៈគេល្អល្អក្រុមគេក្រុមទី2ក្រុមទី1យើងឈ្លោះប្រកែកតបតជាមួយគេទើបយើងមិនមានកម្មពៀនឹងការមានបៀនពីអ្នកដតីហើយវាធ្វើឲ្យយើងមានសេចក្តីសុខទាំងសងខាងបើក្រឡេកមកមើលក្នុងនៅក្នុងរឿងពុទ្ធប្រវត្តិវិញយើងឃើញថាប្រពុទ្ធជាម្ចាស់ទ្រង់ចាញ់នៅអង្គលីមៀដោយការប្រមាមើលនៅឧបនិស្ស័យរបស់អង្គលីមៀទើបទ្រង់និមន្តទៅប្រោសដល់អង្គលីមៀដែលកំពុងរស់សម្រាប់ដែររបស់ខ្លួនទ្រង់ក៏ទៅបង្ហាញខ្លួនឲ្យអង្គលីមៀឃើញនៅពេលដែលអង្គលីមៀនៅពេលដែលអង្គលីមៀឃើញព្រះអង្គក៏បង្វែរទិសដៅមករកធ្វើគុណព្រះអង្គហើយទ្រង់ក៏បានរងាប់កំហឹងរបស់អង្គលីមៀហើយទ្រង់ក៏បានរងាប់កំហឹងរបស់អង្គលីមៀបានចាំតើអរេតើម្លងក្តីយើងបានម្លងឃើញថាការអត់អន់ឲ្យគ្នាការស្រស់ស្រួលគ្នាទៅវិញទៅមករមែងនាំមកនៅសេចក្តីសុខក៏សេចក្តីបញ្ចប់វាតម្លៃប្រធានផងតាមការបកស្រាយកាលនេះយើងអាចសន្និដ្ឋានបានថាពិតជាមានអត្ថន័យអប់រំឲ្យមនុស្សចេះអត់អន់ឲ្យគ្នានិងអធិស្ឋានគ្នាទៅវិញទៅមកទើបមានសេចក្តីសុខមតិតបខ្លួនស្មីយកឃើញថាក្នុងនាមយើងជាយុវជនចំណងក្រោយក៏បែកចែកអធិស្ឋានគ្នាទៅវិញទៅមកទៅប្រទេសជាតិមានសន្តិភាពនិងសេចក្តីសុខតែដែរអត់ទៅអត់ទៅ